តាមនៃអធនរូបទូកជាមធ្យោបាយមួយសម្រាប់ការធ្វើដំណើរទៅតាមផ្លូវទឹកហើយតាំងពីបុរាណកាលមកប្រជាជនខ្មែរមិនទាន់មានម៉ាស៊ីនទេគឺគេប្រើច្រវាដើម្បីចែវឲ្យវាទៅមុខហើយនេះច្រវាពិតជាសំខាន់ណាស់សម្រាប់ចំពោះចលនារបស់ទូកតាមនៃអធបតិរូបឬនិធៀបសុភាសិតនេះដូនតាខ្មែរបានធៀបរួចជាស្រេចទៅហើយគឺទូកប្រៀបដូចជាការសិក្សាតែច្រវាពិតដូចជាការខិតខំហេតុនេះការរៀនសូត្រចិត្តដឹងមិនមែនកើតឡើងដោយឯកឯងឬព្រះជាអ្នកផ្ដល់ឲ្យនោះឡើយប៉ុន្តែវាកើតឡើងដោយសេចក្តីព្យាយាមរបស់មនុស្សម្នាក់ៗ